ព្រៃយ៉មតិទីមត្រៃថ្ងៃទី1ខែមករាឆ្នាំ2023គេប្រំប្រែងស្នេពីតំបន់តំបន់ភៀបជាដែលគូសេតកិច្ចគ្រប់ជុំជរយក្នុងនគរបានហោការ ACP បានជូជេធម្មមានគំរូបខួប1ឆ្នាំចាប់តាំងពីបានអនុវត្ត ACP ម៉ៅបាននាំមកឱកាសវិសកម្មដល់សហគ្រាសជាច្រើនរាប់មហ ACP កើតរោបានផ្ដួយផ្ដាំឡើងដោយអាស៊ានដែលមានរដ្ឋសមាជិកបុករួមទាំងប្រទេសអាស៊ានចំនួន10និងប្រទេសចំជប៉ុនកូរ៉េខាងត្បូងអូស្ត្រាលីនិងនូវែលសេឡង់កើជាគេប្រឹងប្រែងពីគំសារីដែលក្របណប់ចំនួនប្រជាជនច្រើនម hbar និងមានដំណំសេតកិច្ចពាណិជ្ជកម្មធំម hbar ចាប់តាំងពី3អនុវត្តមួយឆ្នាំមក កិច្ចប្រជុំនេះបានចូលជាធម្មានៅរដ្ឋសមាជិកចំនួន13ក្នុងចំណោមប្រទេសហត្ថលេខីទាំង15ជាបតាម្ដប់។ងារពេលបច្ចុប្បន្ននេះស្តីតែពិភពលោកកំពុងប្រជុំក្នុងការឆ្លងបងមួយចំនួននៅជាភាផ្ទៃពីការទោះស្កលភាអូបនេកកម្មនិងការពិបារងឹបឡើងវិញជាដាម។ ACP តរបានជាតុកថា ជាបងលើចេញចាំងថ្មីនៅក្នុងអាបណាបានរួមចំណែកខ្លាំងអាស៊ានប៉ាស៊ីហ្វិកណៅសិកេកពិភពលោកនីយជាពួអាសេភីការជាសមាជិករបើប្រទេសជិនមានសារៈសំខាន់ណាស់ក្នុងនាមជាប្រទេសកំពុងអភិវឌ្ឍន៍ធំបំផុតនិងជាអង្គភាពសេដ្ឋកិច្ចធំទី២នៅលើពិភពលោកប្រទេសជិនមានដំណំសេដ្ឋកិច្ចសរុបជិតហោសភារយក្នុងអាសេភី ប្រតិចិនបានបតល់ឱកាសថ្មីដល់ពិភពលោកជាបន្តបន្ទាប់តាមរិយាការអភិបាលថ្មីរបស់ខ្លួនហើយបន្តបំពេញតាមធម្មកំឡុងជីវិតយ៉ាងខ្លាំងក្លាតក្នុងសន្តិការក្នុងនគរត្បន់និងពិភពលោកអជប់ជោកនៅឆ្នាំ2022ប្រតិចិននិងនាយក賓កំសេរីក្នុងនគរត្បន់បានជំរុញការធួរ賓កំទៅវិញទៅមកការដឹកជញ្ជូនតំណែងមានភាពរលូន ការធัวពិន្ទកម្មតំណែងជាង90%និងសម្เร็จបាននៅ40ជាបណ្ដាបដាដោយការបន្តយោបល់ពិន្ទកម្មយ៉ាងច្រើននិងជំរុញការធัวសមាហរណកម្មស្ថិរកិច្ចក្នុងនប័ននៅឆ្នាំ2022សាក្រានៃមតាប្រទេសក្នុងនប័នបានផ្ដល់ដល់ប្រយោជន៍ដល់គ្នាទិវាមកតាមបីចែករំលែកផលប្រយោជន៍ដល់នលមកនូវគោលនយោបាយអនុគ្រោះ ដែលមានចង្អងក្នុងគេប្រឹងប្រែងនេះបានយេចំពោះប្រទេសអាស៊ានផលរាយដល់សំខាន់មួយណណមកនៅអាសេប៊ីកើកាកម្មន្ថយថ្លែកដើមនៃការនាំចល់និងការកាលងនៃឱកាសនាំចេងណបដាលមកពីកាកម្មន្ថយបឹងគួយក្នុងរយៈពេល10ខែដបងឆ្នាំ2022ក្រុមនាំចេងនាំចល់របស់ច័ន្ទចំពោះអាស៊ាន 3,798,400ដុល <yodle <yodle ្ល <yodle>. <yodle> ារអាមេរិកសម្រាប់កាន់ឡើងដល់3.800បើប្រៀបធៀបនឹងរយៈពេលដកនេះនៃឆ្នាំ2021ចាប់តាំងពីបានអនុវត្តពីព្រឹងៗនេះរយៈពេលមួយឆ្នាំមកបានទទួលបានលទ្ធផលជាផ្លែផ្កាគួរឲ្យកសង្កលទាំងតាមនៃការអនុវត្ត RCP ប្រកបដោយគុណភាពខ្ពស់តាមកម្រិតទីត រ oa សមាជិកទាំងអោនឹងមតោសសេរជំពុកថ្មីនៃការផ្ដោផលវិយោជដោយគ្នាទវិញទៅមកនឹងឆ្នាឆ្នាហើយនឹងមតោបំពេញមកឋមកំឡុងចលករយ៉ាងខ្លាំងក្លាដល់សត្វកែក្នុងនបននិងពិភពលោក